យកនេះមួយមួយមួយ នេះបងអស់10000រៀលអ្នកទិញចង់ទូទាត់តាមណាដែរ? ទូទាត់តាម Amrut Mobile ខ្ញុំ QR មួយមកអ្នកលក់។ នេះ Amrut KHQR បងចង់ស្កែនជាប្រាក់រៀលក៏បានប្រាក់ដុល្លារក៏បានដែរ។ អូលយមែនមាន Amrut KHQR ទេអ្នកលក់វ័យក្មេង? អ្នកលក់សម័យ digital អត់មាន Amrut KHQR មិនបានទូការទូទាត់ពីអតិថិជនគ្រប់ធនាគារលឿនងាយស្រួលរហ័សហើយចំណេញទៀតហើយអ្វីដែលសំខាន់ណាគឺទទួលបានអត្រាការប្រាក់សងខ្ពស់ទៀតដល់យើងអាចធ្វើការដាក់ស្នើសេវាដែលឥតគិតថ្លៃហើយចាំអ្នកទិញសម័យថ្មីយោមានអីពិសេសដែរអត់? ហើយអ្នកទិញនេះវិញណាមាន Amrut Mobile ជាដៃគូទូទាត់បែប digital លឿនងាយស្រួលហើយមានសុវត្ថិភាពទៀតស័ក្តិសមសម្រាប់គ្រប់វ័យមកកាន់តែពិសេសជាមួយនឹងការផ្ទេរប្រាក់ដែលគិតថ្លៃសេវារហូតដល់100,000ដុល្លារជាមួយនឹងធនាគារឬក៏គ្រឹះស្ថានហិរញ្ញវត្ថុដែលជាសមាជិករបស់បាគងរួមជាមួយមុខងារជាច្រើនដែលអ្នកទាំងអស់គ្នាអាចផ្ទេរប្រាក់ទូទាត់ចំណាយនិងបង់វិក័យប័ត្របានយ៉ាងងាយស្រួលហើយក៏ទទួលបានអត្រាការប្រាក់ខ្ពស់ពេលបើកគណនីសន្សំជាមួយនឹង Amrut Mobile។ តែអ្នកលក់សម័យថ្មីស្នើ Amrut KHQR ទាំងអស់គ្នា។ ងាយស្រួលប្រើប្រាស់អញ្ចឹងអត់មាន Amrut Mobile មិនបានតោះដល់លោកប្រើប្រាស់ទាំងអស់គ្នា។